នៅពេលដែលពិភពលោកចាប់ផ្ដើមដោះស្រាយពីបញ្ហានៃកំណើនកម្ដៅពិភពលោកដែលមានសភាពធ្ងន់ធ្ងរជាប្រចាំកំណើនការយកចិត្តទុកដាក់ត្រូវបានផ្ដោតលើតួនាទីរបស់ព្រៃឈើសម្រាប់អនាគតនៃផែនដីយើងនេះការកាប់បំផ្លាញព្រៃឈើបាននាំឲ្យមានការបញ្ចេញឧស្ម័នកាបូនិកចំនួន 17% នៅលើពិភពលោកដែលធ្វើឲ្យការបាត់បង់ព្រៃឈើរួមចំណែកខ្លាំងជាងគេបំផុតចំពោះការធ្វើឲ្យមានកំណើនកម្ដៅលើពិភពលោកកត្តានេះបានធ្វើឲ្យតំបន់អាស៊ីអាគ្នេយ៍ក្លាយទៅជាអ្នកដើរតួសំខាន់បំផុតក្នុងការប្រែប្រួលអាកាសធាតុសប្តាហ៍នេះប្រទេសកម្ពុជាមានសមាមាត្រនៃគម្របព្រៃឈើខ្ពស់ជាងគេបំផុតនៅតំបន់អាស៊ីអាគ្នេយ៍ដែលមានព្រៃឈើគ្របដណ្ដប់ 59% លើផ្ទៃប្រទេសប៉ុន្តែតម្រូវការចាំបាច់ដើម្បីដកហូតយកឈើនិងដីធ្វើកសិកម្មកំពុងធ្វើឲ្យព្រៃឈើនៅក្នុងប្រទេសនេះស្ថិតនៅក្រោមសម្ពាធដ៏ធ្ងន់ធ្ងរភាគីជាប់នៃប្រទេសនេះកំពុងបាត់បង់គម្របព្រៃឈើច្រើនជាងគេបំផុតធៀបនឹងការបាត់បង់នៅក្នុងប្រទេសទាំងមូលដោយអត្រានៃការបាត់បង់នេះមានប្រមាណជា 2% ក្នុងមួយឆ្នាំប្រសិនបើគ្មានការបញ្ឈប់ទេព្រៃឈើរហូតដល់ជាង 1/3 ត្រូវបាត់បង់ពីតំបន់នេះនៅក្នុងរយៈពេល20ឆ្នាំខាងមុខនេះប្រសិនបើព្រៃឈើមានគុណភាពល្អត្រូវបានចាត់ទុកថាមានសារៈសំខាន់ណាស់សម្រាប់ផែនដីយើងនេះវាក៏ផ្ដល់សារៈប្រយោជន៍ខ្លាំងសម្រាប់សហគមន៍នានាដែលរស់នៅជិតព្រៃឈើផងដែរការពារខ្យល់ការពារកម្ដៅឬក៏ខ្សាច់ហូរធ្លាក់ចុះមកក្រោមទប់ស្កាត់ខ្សាច់កុំឲ្យហូរធ្លាក់ចុះមកក្រោមដើម្បីជួយប្រយុទ្ធប្រឆាំងការបាត់បង់ព្រៃឈើរដ្ឋបាលព្រៃឈើនៃរដ្ឋាភិបាលកម្ពុជានិងដៃគូអភិវឌ្ឍន៍របស់ខ្លួនបានអនុវត្តឲ្យគម្រោងរ៉េតដែលជាកិច្ចដូចផ្ដាំថ្មីមួយដែលជំរុញឲ្យសហគមន៍ក្រីក្រស្ថិតនៅជួរមុខនៃកិច្ចប្រឹងប្រែងអភិរក្សគម្រោងរ៉េតដែលមានន័យថាការកាត់បន្ថយនៃការបំភាយឧស្ម័នពុលដែលចេញពីការកាប់បំផ្លាញព្រៃឈើនិងការរិចរិលនៃព្រៃឈើដែលបានទទួលការគាំទ្រពីអង្គការសហប្រជាជាតិដែលអាចធ្វើឲ្យប្រទេសជឿនលឿនចេញថ្លៃឲ្យបណ្ដាប្រទេសកំពុងតែអភិវឌ្ឍសម្រាប់ការទូទាត់លើការចំណាយដើម្បីប្រទេសកំពុងតែអភិវឌ្ឍគ្រប់គ្រងព្រៃឈើរបស់ខ្លួនឲ្យមាននិរន្តរភាពនៅកម្ពុជាកិច្ចការនេះចាប់ផ្ដើមដោយការជួយសហគមន៍ចំនួន13នៅក្នុងខេត្តឧត្តរមានជ័យដើម្បីការពារព្រៃឈើរបស់ពួកគេទន្ទឹមនឹងអនុញ្ញាតឲ្យពួកគេប្រើប្រាស់ធនធានព្រៃឈើដើម្បីគ្រប់គ្រងចិញ្ចឹមជីវិតរបស់ខ្លួនផងដែររដ្ឋាភិបាលបានផ្តល់ឲ្យសហគមន៍ទាំងនេះនៅសិទ្ធិដើម្បីគ្រប់គ្រងដោយនិរន្តរភាពនៅព្រៃឈើទំហំ 768,000 ហិកតាគម្រោងនេះនឹងលក់កាបូនដែលស្រូបយកដោយព្រៃឈើដែលបានការពារនោះបន្ទាប់មកផលចំណូលពីការលក់ឥណទានទាំងនេះនឹងបង្វិលឲ្យទៅសហគមន៍នានាដើម្បីជួយកែលម្អស្ថានភាពសេដ្ឋកិច្ចរបស់ពួកគេជាក់ស្ដែងមូលនិធិនេះនឹងរួមវិភាគទានក្នុងការធានាគុណភាពនៃការរស់នៅរបស់សហគមន៍នានានិងបានបង្ហាញពីភាពខុសគ្នានៃសមត្ថភាពរបស់ពួកគេនៅក្នុងកិច្ចការពារព្រៃឈើលុយគម្រោងកាបូននឹងខ្ញុំចង់ការចង់ប្រើអំពីធ្វើផ្លូវភ្លើងចាធ្វើសាលារៀនចាធ្វើវត្តធ្វើមន្ទីរពេទ្យចាសហគមន៍នានានិងរដ្ឋបាលព្រៃឈើបានកំណត់ព្រំប្រទល់នៃសហគមន៍ព្រៃឈើនឹងធ្វើការល្បាតដើម្បីទប់ស្កាត់ការទន្ទ្រានចោលឬការកាប់ឈើដោយល្មើសច្បាប់ទោះបីមានការឈឺឆ្កាត់ក្រុនខ្ចាញ់មានស្លាប់ក៏គាត់នៅតែតស៊ូនៅតែពុះពៀនៅតែបន្ថែមកម្លាំងបន្តហេតុដូច្នេះហើយបានថាព្រៃឈើគឺជាជីវិតរបស់គាត់នេះគឺជាគម្រោងមួយនៅក្នុងចំណោមគម្រោងរ៉េតដំបូងបង្អស់នៅលើពិភពលោកដែលជួយឲ្យសហគមន៍ក្រីក្រធ្វើការជាមួយនឹងវិស័យឯកជនដើម្បីកាត់បន្ថយភាពក្រីក្រនិងដោះស្រាយពីការប្រែប្រួលអាកាសធាតុគម្រោងនេះក៏នឹងលើកកម្ពស់ឲ្យមានកម្លាំងក្នុងការប្រើប្រាស់ផលិតផលអនុផលព្រៃឈើដើម្បីធានាបាននូវឱកាសបង្កើតប្រាក់ចំណូលប្រកបដោយនិរន្តរភាពផងដែរផលប្រយោជន៍ទាំងអស់ក្នុងព្រៃសហគមន៍គឺមានផលប្រយោជន៍ទាំងអស់ជាប្រសិទ្ធជាជាជាផ្ដៅចុងផ្ដៅចាតាមរយៈនៃការលើកទឹកចិត្តកែលម្អរបៀបប្រមូលផលនិងទីផ្សារសម្រាប់ផលិតផលទាំងនេះគម្រោងនេះនឹងជួយបង្កើនផលចំណេញសម្រាប់ប្រជាជននៅតាមបណ្ដាសហគមន៍នានាThank you.
ន្តែប្រៃឈើមិនត្រឹមតែជាប្រភពគត់គង់ប្រាក់ចំណូលប៉ុណ្ណោះទេវាថែមទាំងជួយផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រជាពលរដ្ឋនិងប្រៃឈើតាមរយៈជំនឿរបស់ពួកគេផងដែរដែលពំបោះដើមឈើនេះវាមិនមែនទំនាក់ទេគឺបញ្ជាអំពីទំនាក់ទំនងរឿងប្រពុតនៅសំណាក់នៅតែក្រមដើមឈើណានៅក្រមដើមឈើនៅតាមរូងភ្នំរូងអួយដើម្បីបញ្ជាក់ថាឲ្យយើងនេះចេះស្រឡាញ់ប្រៃឈើនេះគឺជាគម្រោងរ៉េតដំបងមួយដែលជួយពង្រឹងការប៉ងប្រាថ្នារបស់សហគមន៍ដើម្បីការពារប្រៃឈើរបស់ពួកគេយោអ្នកមកផ្លូវក៏មកហើយអ្នកមកផ្លូវឆ្នាំ2008នេះបានប្រកាសបោះក្រសួងកសិកម្មមកដាក់ព្រៃដើម្បីបកលព្រៃនេះឲ្យមកថ្មថែហើយដោយគ្នាមកដល់នេះមានកិច្ចព្រមព្រៀងជាមួយរាជរដ្ឋាភិបាលជាមួយនឹងអង្គការភេកដើម្បីដាក់គម្រោងកបនចូលមកក្នុងព្រៃនេះទៀតនេះគឺជាចំណុចសំខាន់មួយណាដែលថ្មរងចាំយូរហើយមកក្នុងពេលដែលគម្រោងនេះឈានទៅមុខម្ចាស់ជំនួយសំខាន់ៗមានគោលដៅពង្រីកវិសាលភាពនៃគម្រោងនេះឲ្យបានច្រើនដោយទទួលស្គាល់និងជួយឲ្យសហគមន៍មានតួនាទីក្នុងការគ្រប់គ្រងធនធានកាបូនដ៏មានតម្លៃនៅលើពិភពលោកគម្រោងរ៉េតបានយ៉ាងឲ្យប្រទេសកម្ពុជាដើរតួយ៉ាងសំខាន់នៅក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុគម្រោងរ៉េតផ្សារភ្ជាប់ទំនាក់ទំនងតួអង្គសំខាន់ៗចំនួន3គឺរដ្ឋាភិបាលវិស័យឯកជននិងសហគមន៍ដើម្បីកសាងអនាគតមួយដែលមាននិរន្តរភាពជាងមុនដើម្បីប្រៃឈើនិងដើម្បីពិភពលោកយើងនេះ